កូនទាំងឡាយត្រូវតែអត់ធ្មត់កុំរអ៊ូដោយសារតែឆាន់មិនគ្រប់គ្រាន់ឃ្លានណាស់ល្ងៀនណាស់ក្តៅណាស់លំបាកណាស់ចុកចកេះណាស់អីអារឿងណាស់ណាស់ហ្នឹងកុំយើងហត់រៀនសូត្រញោមហត់ធ្វើស្រែបាយដែលបានមួយចានហ្នឹងយកមកលុតជង្គង់ថ្វាយលោកម្ចាស់នេះគឺកើតចេញពីញើសពីឈាមដល់លំបាករបស់ពុទ្ធបរិស័ទយើងចឹងខណៈពេលដែលលោកម្ចាស់បរិភោគអាហារមួយចានហ្នឹងលោកម្ចាស់ត្រូវគិតថាគឺកើតឡើងអំពីញើសនិងឈាមរបស់បរិស័ទយើងចឹងលោកម្ចាស់ត្រូវធ្វើយ៉ាងម៉េចឲ្យបាយមួយចានហ្នឹងមានតម្លៃសម្រាប់ខ្លួននិងសង្គមសម្រាប់ខ្លួននិងសង្គមអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យលោកម្ចាស់ពិចារណាថាពេលដែលអាត្មាអញកំពុងទៅបរិភោគអាហារនេះមិនមែនដើម្បីធ្វើមិនមែនដើម្បីធ្វើខ្លួនដោយអ្នករបាំដោយអ្នករបាំលេងដូចក្មេងអ្នកស្រុកឬអ្នកកីឡាទេគឺឆាន់ដើម្បីញ៉ាំងអត្តភាពនេះឲ្យប្រព្រឹត្តទៅឲ្យបដិបត្តិធម៌ឲ្យនិងសិក្សាទឹកដីយើង